ការរស់នៅរបស់យើងមិននៅយូរទៅប្រមាណទៀតអញ្ចឹងជីវិតនឹងខ្លីក៏ណាអញ្ចឹងគឺយើងនិយាយពីការចម្រើនបច្ចុប្បន្នហ្នឹងធ្វើអាយុជីវិតហ្នឹងឲ្យមានតម្លៃនឹងឯងមិនមែនគ្រាន់តែថាយើងទៀមទាឲ្យនៅ100 200ឆ្នាំអីទៅបានទេនឹងឯងក៏ប៉ុន្តែមួយថ្ងៃដែលមានសិលមួយថ្ងៃដែលមានការអប់រំចិត្តចម្រើនបញ្ញាហ្នឹងអានេះជាការចម្រើនបច្ចុប្បន្នដ៏ល្អក្រៃលែងណាស់គឺបានន័យថាធ្វើជីវិតរបស់យើងឲ្យចម្រើនទៅដោយចំណេះដឹងនិងគុណធម៌ហ្នឹងឯងចម្រើនបច្ចុប្បន្នយើងនឹកឃើញដល់អាយុវែងតែប៉ុណ្ណឹងប៉ុន្តែបើវែងសន្សំបាបមកយកវែងនឹងមកធ្វើអីហ្នឹងឯងដូច្នេះវាមិនមែនវែងដល់ទៅថ្នាក់យើងមិនចាកលោកនេះទៅតាមយថាកម្មនោះទេវាត្រូវតែដល់ពេលវេលាវាបាត់បង់ទៅហើយអ្វីៗគ្រប់យ៉ាងសិតតែមានកំណត់អាយុនឹងឯងឆ្នាំពេទ្យមានកម្រិតគេថាផុតអាយុកំណត់ទឹកយើងទទួលទានក៏ដោយម្ហូបអាហារអីហ្នឹងសិតតែមានកម្រិតអាយុក្នុងការប្រើប្រាស់សូម្បីតែផ្ទះសម្បែងយើងកសាងពីដែកពីស៊ីម៉ង់អីហ្នឹងក៏មានកម្រិតអាយុដែលវាត្រូវពុកផុយសូម្បីតែផែនដីក៏មានអាយុរបស់ផែនដីដែរហើយយើងមានរបស់ដែលពុកផុយបន្តិចបន្តួចបន្តិចបន្តួចដូចជាមហាភូតរូប4អីយើងហ្នឹងដែលសម្គាល់ថាជាខ្លួនយើងហ្នឹងវាមមតំយូរទៅប្រមាណនឹងឯងមើលលួយពោះវៀនពុកឆ្អឹងថ្លើមសួតកាពះបេះដូងគឺសុទ្ធតែមិនបានថិតថេរយឺនយូរទៅប្រមាណឡើយសុទ្ធតែមានជំងឺមានរោគដែលនឹងត្រូវប្រើការលេងកើតត្រូវខូចចឹងទៅក៏វាតាក់ទងគ្នាមិនអាចឲ្យជីវិតន្ទ្រីនឹងចេះតែប្រព្រឹត្តទៅបានឡើយប៉ុណ្ណាចឹងមិនមានអ្វីដែលថិតថេរទៅសម្រាប់ឲ្យយើងនឹងឯងត្រេកអររីករាយហើយនឹងខ្ជះខ្ជាយអាយុជីវិតនឹងមួយថ្ងៃមួយថ្ងៃយើងមើលដូចជានៅក្មេងៗអីចឹងគ្នាអត់ទាន់មានគំនិតណានៅក្មេងៗហ្នឹងវាអត់ទាន់មានគំនិតដែលគិតថាជីវិតយើងមានតិចត្រូវប្រើប្រាស់ឲ្យមានតម្លៃជាទីបំផុតវាអត់ទាន់មានគំនិតហ្នឹងវាចិត្តតែគិតថារស់នៅយូរចឹងណាដូចយើងនៅពីក្មេងមកហើយមិនទាន់បានមកចេះគិតពិចារណាអីតាមផ្លូវពធមិនដែលមានមរណសតិអីម្ដងផងអញ្ចឹងគិតថាអាយុ70 80ហ្នឹងវាដូចជារស់យូរទៅមែនទេនៅពីតូចហ្នឹងណាមើលទៅឃើញអ្វីៗហ្នឹងធំប៉ុណ្ណាឃើញស្រះទឹកអីហ្នឹងកាលដែលនៅពីតូចហ្នឹងស្រះហ្នឹងមិនជាធំប្រមាណទេប៉ុន្តែមើលទៅឃើញធំឃើញដីអីចំការអីរបស់ឪពុកម្ដាយអីហ្នឹងមិនជាធំអីទៅប្រមាណទេប៉ុន្តែកាលដែលនៅពីតូចហ្នឹងមើលទៅឃើញដូចធំសម្បើមដើរពីលបងមកខាងទៅលបងមកខាងហ្នឹងលង្ហត់អាហ្នឹងដែលនៅតូចហ្នឹងវាចិត្តតែឃើញអញ្ចឹងនឹងខ្ញុំណាលើកជាឧទាហរណ៍ដើម្បីចង់មកបញ្ជាក់ថាវាឃើញអាយុដែលវាមិនច្រើនប្រមាណនេះ50 60អីនេះអាយុខៃ70ផ្លាយនេះប៉ុន្តែមើលទៅវាដូចជាអត់ងាប់អញ្ចឹងដូចជារស់យូរសម្បើមដែលនៅពីក្មេងហ្នឹងវាអញ្ចឹងក៏ណាប៉ុន្តែមើល មិនតន់ទាំងភ្លេចក្មេងផងចិត្តដល់ពេលស្លាប់ទៅហើយហើយអានឹងបើបានរស់នៅដល់អាយុខៃ70ផ្លាយអីចុះបើដូចសពថ្ងៃហ្នឹងមនុស្សដែលដល់អាយុខៃស្លាប់ហ្នឹងតិចជាងក្មេងទេចឹងអ្នកដែលស្លាប់មុនអាយុខៃហ្នឹងច្រើនណាស់ណាច្រើនជាងឆ្ងាយណាស់ណាច្រើនណាស់គឺដោយជំងឺរោគាក៏ស្លាប់ពីក្មេងគ្រោះថ្នាក់បត្តវៈហេតុផ្សេងហ្នឹងក៏ស្លាប់ពីក្មេងច្រើនទៅមែនទេចឹង។